បាទជំរាបសួរអញ្ចឹងថ្ងៃនេះខ្ញុំមកចែករំលែកលំហាត់មួយថ្នាក់ទី8គឺតាក់ទងជាមួយនឹងការដាក់ផលគុណដាក់ជាផលគុណកតារួចសម្រួលតើឥឡូវកុំឲ្យខាតពេលយើងទៅឧទាហរណ៍ទី9ទាំងអស់គ្នាអញ្ចឹងកន្លែងនេះបើសិនជាឥឡូវនេះយើងអាចទៅសេមែនទេយើងអាចទៅសេវាទៅឲ្យចូលរៀងអញ្ចឹងអានេះអាចទៅសេថាអឺ x ការ៉េអានេះចូលរូបមន្តទៅជា x ដក1កតា x បូក1យើងមិនបាច់ចាំនិយាយច្រើនតើឥឡូវអ្វីដែលយើងនិយាយអញ្ចឹងគឺអាក្រោមនេះអញ្ចឹងគឺ x ការ៉េបូកឲ្យ 3x បូកឲ្យ2មានន័យថាកន្លែងនេះអឺយើងអាចបំបែកតួកដាលឬក៏ប្អូនមានវិធីសាស្ត្រអីក៏ដោយអត់ខ្វល់ទេសំខាន់គឺដាក់វាជាផលគុណកតាអឺដើរតាម a បូក b បូក c ស្មើ0ឬក៏ a ដក b បូក c ស្មើ0តាមណាក៏បានដែរតែឥឡូវខ្ញុំជ្រើសរើសវិធីមួយគឺបំបែកតួកដាលតាមលោកអឺ James Stewart, yes, James Stewart បាទ James Stewart អញ្ចឹងកន្លែងនេះគឺយើងបំបែក x គុណនឹង x យើងបាន x ការ៉េហើយ2នេះយើងមានតែមួយជម្រើសទេគឺយើងយក2គុណនឹង1ឬ1គុណនឹង2អញ្ចឹងស្រៀងទៅបំបែកតួកដាលខ្មែរយើងដែរមានន័យថាយើងយក x គុណជាមួយនឹង2ទៅអានេះគុណគ្នាណាយើងបាន 2x ហើយយក x គុណជាមួយនឹង1យើងបាន 1x អញ្ចឹង 1x បូកឲ្យ 2x យើងបាន 3x ដូចតួកដាលដែរដូចនេះមានន័យថាកន្លែងនេះយើងអាចដាក់វាជា2ផលគុណកតាបាន គឺកន្លែងនេះ x គុណជាមួយនឹង x ហើយបូក2បូក1 OK អញ្ចឹងសរុបមកវិញមានន័យថាអឺយើងអាចទៅសេកសោមខាងក្រៅខាងលើហ្នឹងទៅជា x ដក1កតាឲ្យ x បូក1ហើយខាងក្រោមនេះយើងអាចជំនួសវាដោយ x បូក2កតាឲ្យ x បូក1អញ្ចឹងដល់ពេលយើងបានប៉ុណ្្នឹងហើយយើងអាចសម្រួលកតារួមបានណាកតានេះនិងកតាហ្នឹងយើងអាចសម្រួលបានអញ្ចឹងចម្លើយយើងចុងក្រោយគឺសល់ x ដក1កតាឲ្យ x បូក2ជាចម្លើយចុងក្រោយរបស់យើង OK អញ្ចឹងឥឡូវកុំឲ្យខាតពេលយើងអាចសាកល្បងអឺធ្វើលំហាត់នេះឥឡូវយើងចាប់ដើមជាមួយនឹងអឺ b ចុះ b x បូក3អឺយើងមិនបាច់ខ្ញុំធ្វើអីវាទេ x បូក3ឯណាអញ្ចឹងខ្ញុំដាក់ផ្កាយមួយដោយខ្ញុំចាប់ផ្ដើមជាមួយនឹងភាគបែងខាងក្រោមយើងមាន x ការ៉េសំទោសដក 2x ដក15យើងធ្វើតាមដូចមុនហ្នឹងគឺកន្លែងនេះយើងដាក់ x គុណជាមួយ x ហើយ15យើងមានជំរើសច្រើនយើងមាន3គុណនឹង5យើងមាន15គុណនឹង1យើងមានអីគេទៀតអស់ហើយមែនទេអញ្ចឹងហេតុអីបានយើងអត់យក15គុណនឹង1បើយើងយក x គុណជាមួយនឹង15អញ្ចឹងខ្ញុំវិភាគអីមើលថាហេតុអីអញ្ចឹងកន្លែងនេះនៅពេលដែលយើងយក x គុណជាមួយនឹង15យើងបាន 15x 15x បើសិនយើងយក x គុណជាមួយ1បាន 1x អញ្ចឹងបើសិនជាបូកគ្នាបាន16ហើយបើបានដកគ្នាសុំទោសបើដកគ្នាយើងបាន14អ្វីយើងចង់បានគឺដក 2x អញ្ចឹងកន្លែងនេះអត់ត្រឹមត្រូវទេអញ្ចឹងហើយអឺយើងយកអាមួយនេះប្រហែលជាត្រូវនេះបើយើងយក5ដក2 3យើងចេញ 2x អញ្ចឹងនេះត្រូវអញ្ចឹងយើងចាប់ផ្ដើមជាមួយនឹងអានេះដោយយកអឺកន្លែងនេះយើងគិតទៀតអឺតើដក3ឬដក5ដើម្បីឲ្យបានដក15វិញអញ្ចឹងយើងដាក់ដក5ដោយសារតែយើងចង់បានសញ្ញាដក2អញ្ចឹងដក2មានន័យថាអាដកនឹងធំជាងបន្ទាប់មកយើងគុណវាមកយើងយកវាទៅគុណខ្វែងនេះអញ្ចឹងយក x នេះគុណជាមួយនឹងអានេះអញ្ចឹងដក 5x បូក 3x ចម្លើយយើងបានដក 2x ដូចប្រធានដែលយើងចង់បានមែនអញ្ចឹងអានេះយើងអាចទៅសេវាទៅជា2ផលគុណកតាគឺ x គុណជាមួយ x ហើយដកបូក3ដក5អញ្ចឹងមានន័យថាអឺអានេះយើងខាងលើហ្នឹងយើងអាចទៅសេថា x បូកឲ្យ3ខាងក្រោមយើងអាចសេថា x បូក3កតាឲ្យ x ដក5អញ្ចឹងយើងមើលកតារួមដូចគ្នាយើងអាចសម្រួលបានយេនៅពេលដែលយើងសម្រួលហើយប្អូនខ្លះចេញ0ណាអត់មានទេអញ្ចឹងកន្លែងនេះចម្លើយត្រឹមត្រូវគឺកាលណាយើងសម្រួលហើយអាភាគបែងខាងលើអត់មានអីទេមានន័យវាសល់1ហើយ x ដក5 OK អញ្ចឹងចម្លើយយើងប៉ុណ្ណឹង OK ខ្លីៗខ្ញុំមានតែប៉ុណ្ណឹងបាទអរគុណជម្រាបលា។